ានស្អីទេវតាដាដីស្អីបរមីស្អីផ្លិតមួយបាក់បាទផ្លិតបាក់បងបោយអីណាណីគេនោះបាទគេឲ្យលោកនេនឹងទៅមើលព្រំដែនអញ្ចឹងព្រំដែនស្រុកខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងបាទក្រសួងកិច្ចការព្រំដែននឹងលែងមានឥឡូវហ្នឹងលែងមានហើយក្រសួងកិច្ចការព្រំដែននឹងលែងមានឥឡូវហ្នឹងឲ្យកូនលោកនេនឲ្យបរមីទៅមើលព្រំដែនអានឹងអានឹងភាពភាពតច្រអស់បាទថ្ងៃនេះខ្ញុំអត់ដាក់ប្រធានបាទអត់មានអត់មានព័ត៌មានថ្មីហ្នឹងគឺវាច្រើនណាស់បាទព័ត៌មានវាច្រើនណាស់បាទតែគាត់ខ្ញុំមកដាក់ប្រធានបទគឺហ៊ុនសែនគឺបាទគឺរត់ចោលប្រទេសដាក់ប្រធានបទហ៊ុនបាទហ៊ុនសែនគឺមិនយល់បងថ្មីយើងបើទៅថាมันមកដោះស្រាយជូនជាតិជូនប្រជាពលរដ្ឋឲ្យតន់ពេលវេលានេះហ៊ុនសែននឹងគឺអនាគតគាត់ដោយប្រទេសបង់ក្លាដេសណាបាទដោយប្រទេសបង់ក្លាដេសនឹងហ៊ុនសែនបាទតាកតនឹងរឿង5ខែទៅវិញចេះដូចចេះអូថ្ងៃបាទមានសួរបងព្រៀបអិនបងព្រៀបសួរទាំងអស់គ្នាហ៊ុនសែនអនាគតទៅបើពេលមិនដោះស្រាយរឿងតាក់តងរឿងបញ្ហាសង្គមបញ្ហាប្រទេសជាតិតាក់តងនឹងរឿងទឹកដីនឹងទេបើពេលមិនដោះស្រាយឲ្យទាន់ពេលវេលាទេវាសនាហ៊ុនសែនដោយប្រទេសបង់ក្លាដេសចា៎បាទបើមកខ្មែរយើងបាទឥឡូវហ្នឹងឡើងបងប្រទេសខ្មែរយើងមើលតែចេះបងព្រៀមអិនប្រទេសខ្មែរហ្នឹងបើតាមយើងនិយាយចំទៅយួនវាគ្រប់គ្រងតាំងពី79អាយួនវាលើកតបមកឆ្លៀនពៀនខ្មែរបានសម្រេចទៅយួនវាគ្រប់គ្រងតាំងពី79ឆ្នាំ8គត់ហ៎បាទអាហ្នឹងទី1ទី2ខ្ញុំឲ្យបងព្រៀបអិនមើលតូប25ខេត្តក្រុងបាទតូបហ្នឹង25ខេត្តក្រុងគ្រប់ខេត្តបាទសិតតូបយួនអាហ្នឹងវាសញ្ញាថាប្រទេសខ្មែរយើងហ្នឹងគឺគ្រប់គ្រងបានទៅលើយួនហើយប្រទេសខ្មែរយើងហ្នឹងណាបាទបន្តែយើងនៅដំណាក់កាលពេលនេះវាគ្រាន់តែប្រទេសខ្មែរយើងបានគ្រប់គ្រងដោយយួនហ្នឹងបានដោយសារហ៊ុនសែនគាត់កាត់បាទហ៊ុនសែនគាត់កាត់កោះត្រល់គាត់កាត់5ខេត្តហ្នឹងទៅបានតែនៅក្នុងការដែលហ៊ុនសែនគាត់កាត់ប្រទេសជាតិហ្នឹងគឺកាត់ដោយខុសច្បាប់បាទអានស្របច្បាប់តនីតិមាត់ស្របច្បាប់តហ៊ុនសែនមកក្រុមគូសារហ្នឹងទៅបានតែរឿងប្រទេសជាតិរឿងប្រទេសខ្មែរយើងបើយើងនិយាយពីរឿងច្បាប់ប្រទេសខ្មែរយើងគឺអន្តរជាតិចែកឲ្យលទ្ធិប្រជាធិបតេយ្យបាទអន្តរជាតិចែកឲ្យលទ្ធិប្រជាធិបតេយ្យអញ្ចឹងតើប្រជាពលរដ្ឋអ្នកកាត់បាទប្រទេសខ្មែរគេចែកឲ្យលទ្ធិប្រជាធិបតេយ្យអញ្ចឹងអំណាចវានៅលើប្រជាពលរដ្ឋបាទប្រជាពលរដ្ឋជាម្ចាស់ប្រទេសម្ចាស់ទឹកដីមិនមែនក្រុមគ្រួសារហ៊ុនសែនម្ចាស់ប្រទេសម្ចាស់ទឹកដីទេបាទអញ្ចឹងបើយើងនិយាយចំគឺប្រជាពលរដ្ឋខ្មែរម្ចាស់ប្រទេសម្ចាស់ទឹកដីប្រជាពលរដ្ឋខ្មែរបើប្រជាពលរដ្ឋខ្មែរយើងកាត់ទឹកដីឲ្យគេអានោះបានស្របច្បាប់បើប្រជាពលរដ្ឋខ្មែរយើងគឺម្ចាស់ប្រទេសម្ចាស់ទឹកដីអញ្ចឹងការដែលហ៊ុនសែនគាត់កាត់ប្រទេសជាតិកាត់កោះត្រល់នេះអានេះស្របទៅស្របច្បាប់គាត់ទេបាទស្របទៅច្បាប់អានិតិមាត់ត្រួតច្បាប់ក្រមហ៊ុនសាគាត់ទៅតែនៅក្នុងគណៈបពប្រឆាំងនៅក្នុងប្រជាពលរដ្ឋខ្មែរយើងគេអាចគ្រប់គ្រងទេបាទអញ្ចឹងយើងប្រទេសខ្មែរយើងអាចទៀមទាបាទបើពេលហ៊ុនសែនវាកាត់ខុសច្បាប់កាត់ប្រទេសជាតិហ្នឹងអាហ្នឹងឯងដែលហ៊ុនសែនគាត់ក្បត់ជាតិពីចំនួនណាណាបាទក្បត់សម័យ8ជាងកាត់កោះត្រល់បាទហ៊ុនសែនកាត់កោះត្រល់ឲ្យយួនមកបំពេញបន្ថែមឆ្នាំ2005ហើយបាទហើយមកឆ្នាំ2024នេះយកលេសមកស្អីបាទមកអភិវឌ្ឍស្អីត្រីកោនកន្ទុយនេះអីតាក់តោនឹង4 5ខែហ្នឹងបាទហ្នឹងក៏កាត់ទឹកដីដែរយើងដឹងហើយអញ្ចឹងបាទគាត់តែខ្ញុំប្រាប់គាត់តែខ្ញុំចង់ប្រាប់ប្រជាបរតពួកមន្ត្រីរាជការហ្នឹងចេះតែខកចេះតែខំប្រឹងតែគ្រប់គ្រងស្អីគម្រោងអភិវឌ្ឍត្រីកោន CLV ហ្នឹងបាទអ្នកគ្រប់គ្រងហ្នឹងឲ្យស្គាល់យូរណាស់ច្បាស់បាទប្រយ័ត្នអត់មានដីនៅប្រយ័ត្នអត់មានប្រទេសនៅចេះតែគ្រប់គ្រងលោកអើយពួកលោកឯងនឹងចេះតែគ្រប់គ្រងតែស្គាល់យួន
យើងងាកទៅមើលងាកទៅមើលប្រវត្តិសាស្ត្របាទប្រជាប្រដ្ឋខ្មែរម្ចាស់ប្រទេសហ្នឹងហើយជាអ្នកសម្រេចបាទប្រជាប្រដ្ឋខ្មែរជាម្ចាស់ប្រទេសជាអ្នកសម្រេចបាទប្រជាប្រដ្ឋខ្មែរអ្នកសម្រេចប្រជាប្រដ្ឋខ្មែរអ្នកកាត់អាហ្នឹងបានវាស្របច្បាប់បាទហ្នឹងអញ្ចឹងនៅក្នុងការដែលហ៊ុនសែនមកដឹកនាំប្រទេសនេះនៅក្នុងការដែលហ៊ុនសែនមកដឹកនាំប្រទេសនេះហ៊ុនសែនកាត់ទឹកដីកាត់ទឹកដីទាំងអស់ហ្នឹងអត់ស្របច្បាប់ទេបាទបើពីយើងអត់មានទទួលស្គាល់របបហ៊ុនសែនទេបាទហើយហ៊ុនសែនហ្នឹងក៏បានអំណាចហ្នឹងក៏មិនមែនក៏មិនមែនខ្មែរយើងលើកបន្ទប់ដែរហ៊ុនសែនក៏បានអំណាចហ្នឹងបានមកពីយួនលើកបន្ទប់បាទដើម្បីយុទ្ធបំពេញមហិច្ឆតានិងយួនវាប្រើយុទ្ធសាស្ត្រទេបាទអញ្ចឹងបងប្អូនខ្មែរយើងនៅដំណាក់កាល2024នេះបាទយើងទៀមទារហូតណាបាទរឿងប្រទេសជាតិអត់មានរឿងឥឡូវនឹងហ៊ុនសែនក៏កាត់4ខេត្តនឹងឥឡូវមកកាត់ខេត្តព្រះវិហារមកខេត្តទៀតបាទអនាគតទៅគឺទាំងអស់ហ្មងណាបាទគឺប្រទេសខ្មែរយើងគឺទាំងអស់ហ្មងអញ្ចឹងបានថ្ងៃនេះខ្ញុំដាក់ប្រធានបទបើហ៊ុនសែនមិនមកដោះស្រាយរឿងកិច្ចការសង្គមរឿងតាក់តងនឹងរឿងព្រំដែនតាក់តងនឹងរឿងគម្រោងអភិវឌ្ឍន៍4ខេត្តនឹងបើពេលហ៊ុនសែនមិនរៀបចំមិនដកខ្លួនឲ្យទាន់ពេលវេលាទេវាសនាហ៊ុនសែនដូចប្រទេសបង់ក្លាដេសចឹងបាទវាសនាហ៊ុនសែនដូចប្រទេសបង់ក្លាដេសចឹងបាទរៀបសួរបងចន់នេះបាទរៀបសួរចន្ទថានឹងរៀបសួរដូចគ្នារៀបសួរបងកពតបងរៀបសួរទាំងអស់គ្នាយើងយកមកមើលចែបងខ្មែរយើងទី1ខ្ញុំមកមើលបើមើលរបបហ៊ុនសែនវាសនាដោយបងក្លាដេសហ្នឹងណាទី1យើងយកមកមើលពីរឿងសេដ្ឋកិច្ចបាទសេដ្ឋកិច្ចប្រទេសខ្មែរយើងស្លាប់ហើយបាទសេដ្ឋកិច្ចទីផ្សារអត់មានទេអាហ្នឹងទី1ទី2របបហ៊ុនសែនវាខុសច្បាប់បាទតែរបបខុសច្បាប់តែកាត់ទោសអីក៏វាខុសច្បាប់ដែរអាហ្នឹងបាទអាហ្នឹងបាទទី3ហ៊ុនសែនគាត់បរាជ័យអញ្ចឹងហ៊ុនសែនសប្តាហ៍នេះគាត់វាន់កកន្លែងណាបើផ្សាយហ៊ុនសែនសប្តាហ៍នេះគាត់ចុះទឹកកពើឡើងលើខ្លាហ៊ុនសែនសប្តាហ៍នេះគាត់វាន់កអាត្រង់ហ៊ុនសែនគាត់ចុះកិច្ចព្រមព្រៀងជាមួយយួនបាទហ៊ុនសែនគាត់វាន់កអាត្រង់ហ៊ុនសែននឹងកាត់ទឹកដី4ខេត្ត5ខេត្តឥឡូវបញ្ចូលខេត្តព្រះវិហារនឹងវាន់កត្រង់ប្រជាពលរដ្ឋខ្មែរយើងអត់នៅស្ងៀមបាទប្រជាពលរដ្ឋខ្មែរយើងយុវជនយុវនារីប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺទៀនទាបាទដល់ហ៊ុនសែនគាត់វាន់កកន្លែងហ្នឹងមកវាន់កទាំងគណៈបពប្រឆាំងទាំងខ្មែរទាំងនៅលើឆាកអន្តរជាតិគេដាក់សម្ពាធបាទគេឲ្យហ៊ុនសែនមកដោះស្រាយមិនតែហ៊ុនសែនគាត់បោះហត់ចេញទេហើយរឿងតាក់តងនឹងគម្រោងអភិវឌ្ឍន៍ត្រីកោណហ្នឹងហ៊ុនសែនគាត់បោះហត់ចេញទេបាទអាគាត់ដោះអត់ចេញហ្នឹងឯងអាគឺផែនការគាត់បរាជ័យអាដោះមិនចេញហ្នឹងឯងវាសនាគាត់ដូចប្រទេសបង់ក្លាដេសហេតុអីបានយើងនិយាយថាដោះអត់ចេញបើខ្មែរយើងវិជ្ជាបើពួកយើងនិយាយឲ្យចំយើងនិយាយពីរឿងនយោបាយនិយាយពីរឿងប្រទេសជាតិយើងនិយាយឲ្យចំសាច់រឿងហ្មងរបបហ៊ុនសែនវាខុសច្បាប់បាទទាំងប្រជាប្រដ្ឋខ្មែរទាំងនៅជួរគណៈបកនៅក្នុងជួរគណៈបកប្រជាជនហ្នឹងក៏អត់មានអ្នកគ្រប់គ្រងដែរអានឹងទី1ទី2នៅលើឆាកអន្តរជាតិហ្នឹងក៏អត់ក៏គេអត់ទទួលស្គាល់របបហ៊ុនសែនដែរអញ្ចឹងតកូលហ៊ុនសែនហ្នឹងគឺអាពុកអាកូនហ្នឹងគឺវាស្លាប់នយោបាយវាស្លាប់នយោបាយវាអត់មានអ្នកគ្រប់គ្រងអត់មានអ្នកគេទទួលស្គាល់បាទបើវាស្លាប់នយោបាយរបបហ៊ុនសែនហ្នឹងវាត្រូវដួលរលំអញ្ចឹងហើយបានហ៊ុនសែនដើម្បីសុខចិត្តមកអភិវឌ្ឍព្រៃអភិវឌ្ឍព្រៃជីកហ៊ូណននឹងគឺតាក់តងនឹងគម្រោងចិនបាទអញ្ចឹងហើយបានហ៊ុនសែននឹងគាត់មកអភិវឌ្ឍព្រៃជីកនឹងគឺគាត់ប្រគល់ឲ្យចិនបាទហើយមកមួយទៀតមកអាគម្រោងអភិវឌ្ឍត្រីកោន CLV នោះអានឹងកាត់អាយុអញ្ចឹងប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃបើពេលនិយាយឲ្យចំណានិយាយឲ្យចំទៅពិភពលោកគេដឹងអស់បាទខ្មែរយើងដេញយួនចេញពីស្រុកខ្មែរឲ្យអស់បានខ្មែរបានសក់បាត់ត្រឹមត្រូវអញ្ចឹងហ៊ុនសែនសប្តាហ៍ថ្ងៃគាត់យកចិនគាត់យកយួនមកការពារអំណាចមកការពារអំណាចគាត់ហ្នឹងការ
ពីហ្នឹងវាមិនមែនការពីបានថឹកថេររហូតទេមែនទេបាទចិននៅដំណាក់កាលនៅពេលនេះអញ្ចឹងអារឿងប្រេកជីហ៊ុនហ្នឹងយួនវាបាទវាជំទាស់វាត្រឹមត្រូវអារឿងហ្នឹងគឺវាយួនជំទាស់អញ្ចឹងអារឿងគម្រោងប្រេកជីហ៊ុនហ្នឹងបើពេលយើងនិយាយចំទៅវាអញ្ចេះដែរហ៊ុនសែនគាត់ចង់បោកប្រាស់អន្តរជាតិអារឿងតាក់តងនឹងរឿងគម្រោងប្រេកជីហ៊ុនហ្នឹងយើងមកវែកញែកមកអធិប្បាយចំណុចហ្នឹងបន្តិចហ៊ុនសែនគាត់មកបង្កើតគម្រោងហ្នឹងបាទដើម្បីយកអាគម្រោងហ្នឹងទៅខ្ចីបុលអន្តរជាតិបាទចង់ទៅខ្ចីបុលបោកប្រាស់អន្តរជាតិបាទដើម្បីយកលុយហ្នឹងមកការពារអំណាចគាត់បាទបានតែអន្តរជាតិគេអត់បាទគេអត់ទទួលស្គាល់គេអត់ចាញ់បោកគេអត់ឲ្យហ៊ុនសែនខ្ចីអញ្ចឹងគម្រោងហ្នឹងគឺប្រគល់ឲ្យចិនបាទគម្រោងប្រេកជីហ៊ុនហ្នឹងគឺប្រគល់ឲ្យចិនបាទអានឹងទី1ទី2អេគម្រោងអេអភិវឌ្ឍត្រីកោណហ្នឹងអានឹងគឺកាត់ទឹកដីឲ្យយូនបាទអញ្ចឹងហ៊ុនសែនសប្ដាហ៍ក៏ដើរដល់ផ្លូវតច្រកបាទអាខាងលិចនេះក៏កាត់ឲ្យចិនអាប្រេកជីក៏កាត់ឲ្យចិនអាកើតខាងអ៊ីសាននោះអាខាង4ខេត្តនោះក៏កាត់ឲ្យយូនអញ្ចឹងបានហ៊ុនសែនគាត់បោះអត់ចាញ់មកវាយគាត់បោះអត់ចាញ់អញ្ចឹងហ៊ុនសែនគាត់នៅដំណាក់កាលនៅពេលនេះតែអាផ្ទៃក្នុងគាត់ក៏បែកបាក់ដែរបាទអាផ្ទៃក្នុងគាត់ក៏បែកបាក់ដែរយើងលើកយកមិននិយាយរឿងក្រៅតទៅនឹង4 5ខែដែលហ៊ុនសែនយកលេះនឹងអភិវឌ្ឍហ្នឹងទៅអភិវឌ្ឍអីជាមួយយួនបាទអញ្ចឹងយើងអត់ត្រូវការឲ្យហ៊ុនសែនទៅអភិវឌ្ឍជាមួយយួនទេដី4ខេត្តហ្នឹងគឺឲ្យហ៊ុនសែនដកខ្លួនមកអភិវឌ្ឍខ្លួនឯងមកបាទយើងទៀមទាឲ្យហ៊ុនសែនអាហ្នឹងយើងទៀមទាទ្របច្បាស់បានតែហ៊ុនសែនយើងដឹងថាគាត់តល់ច្រកអីយើងដឹងថាយើងដឹងថាគាត់តល់ច្រកបានតែយើងទៀមទាទ្របច្បាស់យើងអត់មានត្រូវយកទឹកដីអីទៅបាទទៅអីទៅតាក់តងអីទៅអភិវឌ្ឍអីត្រីកោណីជាមួយយួនជាមួយឡាយទេអត់ទេបាទអញ្ចឹងយើងទៀមទាឲ្យដកឲ្យហ៊ុនសែនហ្នឹងមកអភិវឌ្ឍផ្ទាល់មកឲ្យខ្មែរអភិវឌ្ឍមកអត់មានទៅអីអភិវឌ្ឍជាមួយយួនអញ្ចឹងបានតែគាត់ថាខ្ញុំថាពួកអាមន្ត្រីក្របលពើបាទពីឆ្លក់នឹងអំណាចនឹងក្រនការពារឆ្អឹងប្រយ័ត្នប្រយ័ត្នអត់មានដីណាប្រយ័ត្នបាទសង្ឃ័យនឹងយួនពេញប្រទេសហើយបាទយើងមើលវាសនាខ្មែរយើងមើលវាសនាខ្មែរកម្ពុជាក្រមយើងមើលវាសនាចម្ប៉ាបាទអញ្ចឹងបានថាអ្នកណាតែគ្រប់គ្រងគម្រោងអភិវឌ្ឍ CLV នឹងប្រយ័ត្នអ្នកឯងប្រយ័ត្នអត់មានដីនៅប្រយ័ត្នអត់មានតមូលច្រកយួនបាទយើងដឹងហើយមហិច្ឆតាយួនគឺមហិច្ឆតានយោបាយវាយុទ្ធសាស្ត្រវាយកស្រីដូរដីបាទនយោបាយវាដើរមកទិសខាងលិចបាទនយោបាយយួនដើរមកទិសខាងលិចឥឡូវខ្ញុំនិយាយតិចចាំបាទខេតខ្ញុំនិយាយតែ2ខេតទេខេតប៉ោយប៉ែតនិងខេតប៉ៃលិនសត្វសាច់យួនហ្មងបាទយួនថ្ងៃចូលវាយួនថ្ងៃវាបញ្ចូលមកដល់ព្រំដែនខ្មែរថៃឯងបាទ2ខេតនោះសត្វសាច់យួនហ្មងអានឹងខ្ញុំនិយាយតែ2ខេតទេបានតែវាយួនទាំងអស់ទៅហើយបាទយួនដើម្បីវាសម្រេចអនយោបាយវាដើរទៅទីខាងលិចបាទខេតប៉ោយប៉ែតអីអេនឹងស្អីខេតអីខេតអីអេខេតប៉ៃលិនស្អីនាយកអេចវាយខេតស្អីបានស្អីមុំនឹងបានស្អីមុំនឹងមិនយួននៅខេតប៉ៃលិននឹងតាំងពីបានស្អីមុំនឹងមកដឹកនាំមកធ្វើចវាយខេតនឹងមកឥឡូវខេតនឹងយួនសុតទៅមកតាមព្រំបន្ទល់នឹងសុតតែយួនហើយបាទអញ្ចឹងបានតែគាត់ថាភ្ញាក់ខ្លួនលោកឯងស្អីហ៊ុនសែនកាត់ទឹកដីឲ្យយួនកាត់ទឹកដីឲ្យយួនតែប្រកាសគាំទ្រប្រយ័ត្នលោកឯងប្រយ័ត្នអត់មានដមូលជ្រោកប្រយ័ត្នអត់មានដីនៅលោកឯងប្រយ័ត្នគេកាត់ប្រទេសជាតិឲ្យទៅយួនកាត់ប្រទេសជាតិឲ្យទៅបរទេសឯងតែប្រកាសគាំទ្រអីអាស្អីអាក៏ដល់ថ្នាក់ត្រឹមមកឆ្អឹងនឹងសោះត្រឹមមកបាយ3ពេលហ្នឹងក៏ឯងកំសត់ម្លេះបាទអាពេលខ្លះយើងឃើញមិនតែយើងដឹងឯនៅក្នុងរបបហ៊ុនសែនវាសិតតែជំរាមមិនតែយើងដំណាក់កាលនៅពេលនេះហើយយើងបាទ
អញ្ចឹងហ៊ុនសែនសប្ខៃហ្នឹងបើបើយើងខ្ញុំមកតាមដានមើលហ៊ុនសែនថ្ងៃហ្នឹងវាបែកបាក់ដីក្នុងហើយអញ្ចឹងប្រធានបតថ្ងៃនេះហ៊ុនសែនបើពេលមិនដោះស្រាយឲ្យតាន់ពេលវេលាទេវាស្នាហ៊ុនសែនដូចប្រទេសបង់ក្លាដេសតែដូចប្រទេសបង់ក្លាដេសហ្នឹងដូចយ៉ាងម៉េចដែរបើខ្មែរយើងឥឡូវខ្ញុំលើកមួយចំណុចឲ្យបងអូនខ្មែរយើងមើលអញ្ចឹងរឿងតាក់តងរឿងគម្រោងអភិវឌ្ឍត្រីកោន CLV ហ្នឹងណាបាទមានខ្មែរមានឡាវមានយួនហ្នឹងណាបើពីខ្មែរគេទៀនទៀលរហូតអញ្ចឹងរឿងតាក់តងបូរណភាពទឹកដីនេះបាទឥឡូវហ្នឹងវាចូលខេត្តព្រះវិហារមួយទៀតហើយវាឡើង5ខេត្តអញ្ចឹងរឿងតាក់តងរឿងទឹកដីនេះខ្មែរយើងទៀនទៀលរហូតណាបាទដល់ទៀនទៀលរហូតទៅវារីកដល់ខ្មែរយើងវាទៀនទៀលរហូតទៅវារីកវាបាទវាដូចតបៅរីកចឹងបាទបើយើងអត់មាននយោបាយមកទប់ស្កាត់ផងហ្នឹងបាទពេលប្រជាពលរដ្ឋគេស្នើទាំងក្នុងប្រទេសនិងក្រៅប្រទេសគេស្នើឲ្យហ៊ុនសែនដកខ្លួនចេញពីគម្រោងហ្នឹងហើយបាទពេលហ៊ុនសែនអត់ដកផងបាទតែអត់ដកគេទៀនទៀលបាទអត់ដកគេទៀនទៀលបាទទៀនទៀលយូរយូរទៅវាផ្ការីវារីកបាទបើយើងរឿងប្រទេសជាតិយើងអសមត្ថភាពយើងអត់មានលទ្ធភាពមកអភិវឌ្ឍ4 5ខែហ្នឹងយើងមកដឹកនាំប្រទេសរបៀបម៉េចបាទអានឹងទី1ទី2អ្នកឯងយកប្រទេសជាតិយកប្រទេសខ្មែរទៅកាត់ទឹកដីកាត់យកកាត់ប្រទេសជាតិទៅឲ្យគេរំលឹកបាទអញ្ចឹងយើងយកមកមើលសកម្មភាពនយោបាយតាមសង្គមព្រះសម្បុកហ្នឹងបាទខ្មែរទាំងចាស់ទាំងក្មេងបាទទាំងចាស់ទាំងក្មេងគេទៀនទាឲ្យហ៊ុនសែនអត់ដកចេញពីគម្រោងហ្នឹងហើយបាទពេលហ៊ុនសែនអត់ដកបាទពេលហ៊ុនសែនអត់ដកគេទៀនទារហូតបាទពេលណាគេទៀនទារហូតទៅវាបាទវាដល់កំណត់វាផ្ទុះវាបាទនៅដំណាក់កាលនេះឥឡូវខ្ញុំឧទាហរណ៍បងខ្មែរយើងមើលមួយបាទរឿងគម្រោងអារឿងកាត់ដី4ខេត្តហ្នឹងរឿងគម្រោងអភិវឌ្ឍត្រីកោនហ្នឹងណាបាទអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងគេធ្វើកតកម្មគេបដកម្មនៅកូរ៉េនៅជប៉ុនគេបដកម្មទូទាំងពិភពលោកឥឡូវខ្ញុំនិយាយពីរឿងគេបដកម្មទៅគេនៅបដកម្ម5កន្លែងទៀតបាទថ្ងៃទី24នេះគេបដកម្មនៅឡង់ប៊ិចនៅអាមេរិកថ្ងៃទី24ថ្ងៃទីនៅក្នុងបាទថ្ងៃទី24ទៅដល់ថ្ងៃទី1កញ្ញាហ្នឹងគេបដកម្មនៅកូរ៉េគេបដកម្មធំជាងគេទៀនទាអត់ឈប់ទេបាទបើទៅទៀនគេនៅទៀនទាទៅរហូតយើងអត់មានការដោះស្រាយតាក់ទងនឹងរឿងប្រទេសជាតិវាដល់ពេលកំណត់គេងើបបាទប្រជាប្រដ្ឋខ្មែរគេងើបហ្មងបាទអ្នកឯងវាទៀនទាយូរទៅវារីកទៅរីកទៅហើយប្រជាប្រដ្ឋខ្មែរវារងគ្រោះទៀតបាទប្រទេសជាតិវាជួបវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមទៅដឹកនាំប្រទេសសប្ខាយនៅប្រទេសលែងមានច្បាប់ហើយហ្នឹងចោលទូទាំងប្រទេសអញ្ចឹងវារងគ្រោះវាជួបវិបត្តិសង្គមបាទដល់ជួបវិបត្តិសង្គមហ៊ុនសែនអត់មានលទ្ធភាពមកដោះស្រាយអារឿងហ្នឹងវាផ្ទុះបាទណាប្រទេសខ្មែរយើងហ៊ុនសែនណាខ្ញុំប្រាប់ទៅប្រទេសខ្មែរយើងអត់ដូចប្រទេសបង់ក្លាដេសណាប្រទេសខ្មែរយើងមានអាកិច្ចព្រមព្រៀងនេះ23ដុល្លារនៅទីក្រុងប៉ារីសបងប្អូនខ្មែរបាទតែប្រជាពលរដ្ឋខ្មែរងើបបាតកម្មខ្ញុំប្រាប់ទៅបាទតែប្រជាពលរដ្ឋខ្មែរយើងអាចដល់ពេលដំណាក់កាលដែលគេទៀមទីឲ្យដកនឹងហ៊ុនសែនអត់ព្រមមកដកខ្លួនចេញពីគម្រោងហ្នឹងប្រជាពលរដ្ឋខ្មែរយើងទៀមទីរហូតបាទយូរទៅវាកើតជាបាទវាកើតជាមានការប្រមូលផ្ដុំបាទយូរទៅវាកើតជាមានកោតកម្មបាតកម្មអីអហិង្សាបាទតែគេបាតកម្មអហិង្សាតែហ៊ុនសែនឯងហ៊ានប្រើអាវុធឯបាញ់សម្លាប់ប្រជាពលរដ្ឋគឺអន្តរជាតិចុះមកហើយប្រទេសខ្មែរយើងយើងមានអកិច្ចព្រមព្រៀងនឹង23ដុល្លារបាទនៅក្នុងជួរគណៈបកប្រជាជនដល់ពេលប្រជាពលរដ្ឋងើបបាតកម្មបាទងើបបាតកម្មអហិង្សាអ្វីមួយដល់ពេលហ៊ានប្រើចុងកណ្ដុងឯប្រើអំពើហិង្សាបាញ់សម្លាប់ប្រជាពលរដ្ឋគឺអន្តរជាតិចុះមកអញ្ចឹងប្រទេសខ្មែរយើងកលឹះនៅសប្ដាហ៍នេះគឺនៅដោយសារអីជាងអន្តរជាតិគេប្រកាសហើយតាអន្តរជាតិគេប្រកាសថាគេនៅជាមួយខ្មែរគេនៅជួយខ្មែរនៅតែខ្មែរមិនទាន់ងើបតាបាទនៅតែខ្មែរមិនទាន់ងើបទេបាទតែខ្មែរយើងងើបទៀមទាឡើយហ្នឹងអន្តរជាតិគេចុះមកជួយអញ្ចឹងហ៊ុនសែនឯងកញ្ញើញបានដំណាក់កាលនៅពេលនេះកញ្ញើញបានដល់ប្រជាពលរដ្ឋមិនទាន់ងើបទេបាទតែប្រជាពលរដ្ឋដល់កហ្នឹង
តាក់តនឹងរឿងបូរណភាពទឹកដីតាក់តនឹងហ៊ុនសែនកាត់ទឹកដីកាត់ប្រទេសជាតិចឹងហ៊ុនសែនគាត់វាន់កហ្មងគាត់វាន់កនឹងអាគម្រោងអភិវឌ្ឍត្រីកោណ4ខេត្តហ្នឹងហ្មងបាទហ៊ុនសែនក៏ដកខ្លួនតែរួចទេបើពេលហ៊ុនសែនគាត់អាយ៉ងយួនហ៊ុនសែនគាត់អាយ៉ងយួនដល់អញ្ចឹងហ៊ុនសែនវាចុះហត្ថលេខាព្រមព្រៀងជាមួយយួនអញ្ចឹងហ៊ុនសែនក៏ដកអរួចទេបាទគាត់ដកអរួចទេបាទអញ្ចឹងខ្ញុំមើលឃើញហ៊ុនសែនណាបើពេលមិនដោះស្រាយរឿងហ្នឹងឲ្យទាន់ពេលវេលាទី1វាបាទវាអាចអាប់ទេក្នុងទៀតវាអាចអាប់ទេក្នុងហ្នឹងរួមដៃជាមួយប្រជាពលរដ្ឋហ្នឹងគេរត់បហាតម្លាក់ហ៊ុនសែនហើយគេរត់បហាតម្លាក់ហ្មងហ៊ុនសែនហ្នឹងបាទនៅក្នុងជួរអាណាបកប្រជាជនគ្មានអាណាគេគ្រប់គ្រងគាត់ដែរតែគ្រប់គ្រងរបៀបម៉េចមេដឹកនាំអាយ៉ងទៅកាត់ប្រទេសជាតិឲ្យគេអាណាគេទៅគ្រប់គ្រងខាត់បងប្អូនខ្មែរគេរឿងស្អីធំជាងគេរឿងធំជាងគេគឺរឿងប្រទេសជាតិហើយបើហ៊ុនសែនមេដឹកនាំអាយ៉ងគេហើយទៅកាត់ប្រទេសជាតិឲ្យគេអញ្ចឹងនៅក្នុងជួរគណៈបកប្រជាជនហ្នឹងក៏មានខ្មែរគេអ្នកស្រឡាញ់ប្រទេសជាតិដែរណាបាទអញ្ចឹងគេអត់មានគ្រប់គ្រងទេអញ្ចឹងហ៊ុនសែនណាបងប្អូនខ្មែរយើងវាស្មារហ៊ុនសែនណាទៅខ្ញុំនិយាយប៉ុណ្ណាបើពេលមិនដកខ្លួនគម្រោងអភិវឌ្ឍត្រីកោណ CLV នឹងឲ្យតន់ពេលវេលាទេចាំមើលទៅអត់យូរទេប្រជាពលរដ្ឋហ្នឹងក៏ងើបបដកម្មអាប់ដេតក្នុងហ្នឹងក៏គេងើបរដ្ឋបហាតម្លាក់គាត់ដែរអញ្ចឹងហ៊ុនសែនអនាគតទៅបើថាគាត់មិនដោះឲ្យតន់ពេលវេលាទេអនាគតទៅដូចមានដំណងបងខ្លះដែរបាទដូចគ្នាមកបាទណារឿងប្រទេសជាតិហ្នឹងមិនហ៊ុនសែនក៏ការពារបានមករយៈមករយៈទេយើឃើញនយោបាយហ៊ុនសែនស្លាប់ប្រជាពលរដ្ឋទូទាំងប្រទេសគេបដកម្មផ្អើលពិភពលោកគេឲ្យហ៊ុនសែនគេស្នើឲ្យហ៊ុនសែនឲ្យដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោណហ៊ុនសែនគាត់អត់ដកគាត់ទៅយកអាសង្ឈួតជ្រូកទៅយកអាសង្ស៊ីបាយបហិនកនោះអាសង្ស្អីអាសង្ចាន់មនីអាសង្ឈួតជ្រូកបាទទៅយកអាសង្ឈួតជ្រូកអីបលមីស្អីវាអាសង្ឈួតជ្រូកហ្នឹងណាស៊ីបាយបហិនកហ្នឹងយកឲ្យទៅមើលយកទៅឲ្យមើលព្រំដែនអាហ្នឹងគឺនយោបាយជាបំផុតអញ្ចឹងរឿងកិច្ចការព្រំដែនគឺមានក្រសួងគេថាក្រសួងកិច្ចការព្រំដែនមានអត់យកអ្នកជំនាញអត់យកអ្នកទូរទីអត់យកអាអ្នកកាន់កិច្ចការព្រំដែនហ្នឹងអត់យកអាអ្នកហ្នឹងទៅមើលយកអាសង្ឈឹមគួតយកអាសង្ឈួតស៊ីបាយបហិនកយកទៅមើលព្រំដែនអាហ្នឹងដែលយើងឃើញសញ្ញានយោបាយហ៊ុនសែនវាតច្រកបាទឃើញនយោបាយហ៊ុនសែនវាតច្រកហើយអញ្ចឹងបាទដែរបាទបងប្អូនខ្មែរយើងខ្ញុំថាហ៊ុនសែនដែរល្ងងជាងប្រជាពលរដ្ឋទៀតតកូលហ៊ុនសែនល្ងងជាងប្រជាពលរដ្ឋឆ្លាតណាហ៊ុនសែនដែរចេញច្រកណាក៏ហ៊ុនសែនដែរមកបង្កើតព្រឹត្តិការណ៍ស្អីក៏រៀបខ្មែរយើងដឹកណាបាទនេះប្រជាប្រដ្ឋខ្មែរថ្ងៃគេមានអានេះបាទអានេះដែលគេធ្វើឲ្យមនុស្សលោកយើងឆ្លាតអានេះបាទអាហ្នឹងអញ្ចឹងប្រជាប្រដ្ឋខ្មែរយើងគេមានគ្រប់ដៃបាទហ្នឹងអញ្ចឹងហ៊ុនសែនឯងល្ងងជាងប្រជាប្រដ្ឋខ្មែរទៀតហ៊ុនសែនឯងអត់មានចេះថ្លែងជាតិទេណាខ្មែរចេះថ្លែងជាតិចេះការពារប្រទេសជាតិហ៊ុនសែនឯងមានអាកាសទឹកដីដល់មីចាំនេះដឹងទេបាទលោកសោកបាទខ្ញុំដឹងដែរបងរឿងហ្នឹងខ្ញុំនិយាយរឿងហ្នឹងតិចចុះបងតែរឿងដែលសោសខាសោខេងឯហ្នឹងបាទគេចេញឃ្លីបពីឡើងមកប្រភ្លឺថាហ៊ុនសែនហ្នឹងអត់បានប្រជាកងតបអីនឹងទៅពាត់ផ្ទះសៅខេងពាត់ផ្ទះស្អីសៅសខាទេណាបាទបាទតាមដំណឹងហ្នឹងយើងដឹងហើយយើងដឹងថាហ៊ុនសែនហ្នឹងគាត់ឆ្លោះបាទគាត់មានដំណោះតាំងពីលោកតាជាស៊ីមនៅហ៎បាទរឿងហ្នឹងហ៎បាទរឿងគណៈបកប្រជាជនបែកបាក់ទីក្នុងហ្នឹងតាំងពីលោកតាជាស៊ីមនៅហ្នឹងលោកតាជាស៊ីមហ្នឹងអត់ត្រូវជាមួយហ៊ុនសែនទេហ៊ុនសែនហ្នឹងអត់ត្រូវជាមួយតាជាស៊ីមទេបាទនឹងសៅខេងសោកខេងគាត់ដូចប្អូនថ្លៃលោកតាជាសៀមអញ្ចឹងសោកខេងណាបាទបានតែអារឿងគេពាត់ផ្ទះហ្នឹងបាទពេលខ្ញុំមកតាមដានអារឿងហ្នឹងគឺរឿងពិតបាទគឺរឿងពិតតែម្សិលមិញថ្ងៃហ្នឹងហ៊ុនសែនគាត់យកតបយកឲ្យតែពាត់ផ្ទះសោកខេងហ្នឹងអាហ្នឹងគឺរឿងពិតអញ្ចឹងយើងឃើញសញ្ញា
បាទយើងឃើញសញ្ញាតែផ្ទៃក្នុងហ្នឹងក៏វាបែកបាក់ដែរបាទតែផ្ទៃក្នុងនៅក្នុងគណៈបកប្រជាជនហ្នឹងក៏អត់សុខដែរបាទនៅក្នុងបាទតែនៅក្នុងគណៈបកប្រជាជនហ្នឹងក៏វាអត់សុខហើយអញ្ចឹងយើងយកមើលអំណាចហ្នឹងវាថាថេរដែរបាទពេលអាផ្ទៃក្នុងដែលតែគ្នាវាផងក៏វាបែកបាក់តែគ្នាវាផងក៏វាមិនត្រូវដែរអញ្ចឹងយើងមានយើងអាចវាយតម្លៃថាហ៊ុនសែនបើពេលមិនដោះស្រាយរឿង4ខេត្តនឹងឲ្យទាន់ពេលវេលាទេហ៊ុនសែនគឺអនាគតទៅគឺដូចប្រទេសបងក្លាដេសបាទខ្ញុំនិយាយកដែរកដែរដូចចំណុចណាបើខ្មែរយើងមកមើលអញ្ចឹងយើងមកមើលសន្ទុះនៅក្នុងការដែលប្រជាពលរដ្ឋចូលរួមកិច្ចការសង្គមយុវជនយុវនារីបាទទាំងយុវចាស់ទាំងខ្មែរនៅក្រៅប្រទេសដែលចាស់អ្នកខ្លះគេមិនដែលឈឺឆ្អើររឿងប្រទេសជាតិផងអញ្ចឹងមកតាក់តលនឹងរឿងហ៊ុនសែនកាត់ទឹកដី4 5ខែនឹងឲ្យតយួននឹងយកលេះគម្រោងអភិវឌ្ឍត្រីកោណាហ្នឹងលេះតាមការប៉ុន្តែគាត់កាត់ទឹកដីយួនណាមិនឲ្យយួនមកការពារអំណាចអញ្ចឹងរាជខ្មែរគេដឹងបាទរាជខ្មែរគេដឹងអស់អញ្ចឹងគេបាតកម្មហ្នឹងបងប្អូនខ្មែរយើងអញ្ចឹងខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងនៅលើឆាកអន្តរជាតិគេទៀនទាអញ្ចឹងបាទគេទៀនទារហូតគេទៀនទាឲ្យហ៊ុនសែនដកខ្លួនចេញពីគម្រោងអភិវឌ្ឍគេទៀនទាឲ្យគេទៀនទារហូតបាទអាដល់គេទៀនទារហូតហ៊ុនសែនវាអសមត្ថភាពវាមិនអាចដកបាទគាត់មិនអាចមកដកខ្លួនចេញពីគម្រោងហ្នឹងដល់គេទៀនទាយូរទេវារីកធំចឹងបាទប្រជាប្រដ្ឋខ្មែរគេនៅធ្វើបាតកម្មគេនៅទៀនទានៅលើឆាកអន្តរជាតិហ្នឹងវាក្តៅនយោបាយនៅលើឆាកអន្តរជាតិផងអញ្ចឹងប្រជាប្រដ្ឋខ្មែរយើងថ្ងៃហ្នឹងមានសូវគេខ្លាចហ៎យើងយកមកមើលចង់យើងចង់ទៅអស់សំណើចដែរឥឡូវយើងនិយាយរឿងនយោបាយបន្តិចចុះតាក់តនឹងក្មេង TikTok ហ្នឹងបាទក្មេងលេង TikTok ហ្នឹងគាត់ណាគេលេង TikTok ហ្នឹងគេទៀមទាឲ្យហ៊ុនសែនដកខ្លួនចេញពីគម្រោងអភិវឌ្ឍបើមិនដកបើពេលមិនដកទេថ្ងៃទី18ហ្នឹងក្មេងផុសតាម TikTok ហ្នឹងនឹងជួបជុំគ្នាឃើញហ៊ុនសែនគាត់ភ័យឃើញបាទគាត់កូនក្មេងយុវជនយុវតារីលេង TikTok លេងតាម TikTok ហ្នឹងគាត់ណាផុសលេខផុសកើតហ្នឹងថ្ងៃទី18អីគាត់ណានឹងដូចចាក់ហ៊ុនសែនហ៊ុនសែនគាត់ភ័យគាត់ឃើញគាត់បញ្ចេញតបបាទហើយបញ្ចេញតបហ្នឹងបើខ្មែរយើងបញ្ចេញតបហ្នឹងមកតាមខ្ញុំបើចេញតបទូទាំងប្រទេសចងៃចងាងហ្នឹងហើយតបហ្នឹងទៅច្បាំងមកណាប្រទេសខ្មែរយើងគេបញ្ចប់ទៅទៀមហើយបើចេញតបទៅអាណាអាហ្នឹងឯងយើងឃើញផែនការបរាជ័យអាហ្នឹងឯងយើងឃើញហ៊ុនសែនកំពុងទៅភ័យខ្លាំងខ្លោវិរៈពុកកោនណាបាទអាហ្នឹងយើងឃើញសញ្ញាអញ្ចឹងនៅក្នុងការដែលហ៊ុនសែនបញ្ចេញតបហ្នឹងគឺគាត់មិនគាត់ថាគាត់មិនគាត់បាទគាត់បញ្ចេញតបហ្នឹងគាត់ទប់ស្កាត់គាត់ប្រក្រាបនឹងគាត់មកគាត់ធ្វើដល់ថ្ងៃទី3សីហាបាទថ្ងៃទី3សីហាហេតុអីតាំងពីថ្ងៃទី18នឹងមកហ៊ុនសែនបញ្ចេញតបបានបាន2ថ្ងៃហ្នឹងបាទមកបិទថ្ងៃទី21 22អញ្ចឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនគាត់គ្មានលុយទេគាត់គ្មានលុយទៅបញ្ចេញតបឲ្យធ្វើសកម្មភាពឲ្យដល់ថ្ងៃទី23អឺដល់ថ្ងៃទី3សីហាទេម៉ាអញ្ចឹងគាត់បញ្ចេញតបតែមួយផ្លែហ្នឹងធម្មតាហ៊ុនសែនគាត់បញ្ចេញតបហ្នឹងចំណាយលុយអស់ច្រើនបាទហ៊ុនសែនគាត់មកបញ្ចេញតបគឺទាំងប្រទេសរយៈពេលប្រហែល2-3ថ្ងៃហ្នឹងគឺគាត់ចំណាយលុយអស់ច្រើនណាអញ្ចឹងគាត់អត់មានលុយអីទៅប្រាត់បាទគាត់អត់មានលុយអីទៅប្រតិការអីបញ្ចេញតបទៅដល់ថ្ងៃទី3សីហាទេតែគម្រោងគាត់គម្រោងដែលហ៊ុនសែនបញ្ចេញតបហ្នឹងគឺគម្រោងគាត់ណាគឺគាត់ធ្វើដល់ថ្ងៃទី3សីហាដល់ខែ9ដល់ថ្ងៃទី3ខែ9ហេតុអីបានឥឡូវបាត់ហេតុអីបានឥឡូវគាត់បាត់ទី1គាត់ទី1គាត់អត់មានលុយគាត់អត់មានលុយបញ្ចេញតបអីឲ្យមកប្រតិបត្តិអីនឹងទូទាំងប្រទេសទៀតបាទបញ្ចេញតបទូទាំងប្រទេសចឹងអានឹងទី1ចេញខ្លាយស៊ីទី2ចេញព្រេងចេញអីចឹងទៅបាទតួបទូទាំងប្រទេសអញ្ចឹងមនុស្សកំពុងតែប្រទេសជាតិកំពុងតែជួបវិបត្តិសេដ្ឋកិច្ចផងរបបហ៊ុនសែនកំពុងតែពីលស៊ីពីលបាទអញ្ចឹងវាអត់លុយបញ្ចេញអញ្ចឹងបានកាច់បិទវិញបាទច្រឡំតែបិទអញ្ចឹងហើយច្រឡំតែប្រជាប្រដ្ឋបាតកម្មហ៊ុនសែននោះឡើងយំហោះតន់ហ្មងអញ្ចឹងប្រទេសខ្មែរយើងខ្ញុំជម្រាបប្រាប់បងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសខ្មែរយើងឲ្យតែប្រជាប្រដ្ឋយើងហើបយើងកុំចាញ់គម្រាមអាការចាប់ដាក់គុកយើងកុំចាញ់គម្រាមនោះឲ្យតែប្រជាពលរដ្ឋយើងហើបមកហ៊ុនសែនអត់ហ៊ានប្រើអំពើហិង្សាអត់ហ៊ានបាញ់សម្លាប់ប្រជាពលរដ្ឋទេ
បាទបាទប្រទេសខ្មែរយើងមានអាកិច្ចព្រមព្រៀងនេះ23ដុល្លារនៅក្នុងប៉ារីសបាទតែប្រទេសខ្មែរយើងហើបមកគឺអន្តរជាតិគេចុះជួយហើយគេចុះមកបញ្ចប់របបហ៊ុនសែនហ្នឹងហើយបាទឲ្យតែប្រជាពលរដ្ឋខ្មែរយើងហើបធ្វើកោតកម្មបដកម្មឯងនឹងឲ្យទៀមទាឲ្យរបបហ៊ុនសែននឹងដកចេញពីអាគម្រោងនឹងមកបាទវាហ៊ុនសែនគាត់ប្រើអំពើហិង្សាអានឹងគឺអន្តរជាតិគេចុះមកជួយអញ្ចឹងកលឹះកលឹះនៅសប្តាហ៍នេះនៅត្រង់ខ្មែរយើងអត់បានហើបនឹងទេបាទកលឹះវានៅកលឹះនឹងទេបន្តែយើងយកមកមើលដំណាក់កាលនេះរបបហ៊ុនសែននឹងក៏នៅអត់យូរដែរបាទនៅអត់យូរត្រង់ទី1ប្រជាពលរដ្ឋគេទៀមទាគេបដកម្មទូទាំងពិភពលោកអានឹងទី1ទី2អាបែកបាក់ផ្ទៃក្នុងនឹងបាទអត់យូរតែអាផ្ទៃក្នុងនឹងរដ្ឋបហាតម្លាក់ហ៊ុនសែនឬមួយប្រជាពលរដ្ឋនឹងគេរួមគ្នាជាមួយផ្ទៃក្នុងនឹងបាទគេតម្លាក់ឲ្យអញ្ចឹងរបបហ៊ុនសែនអេខ្ញុំមើលឃើញអញ្ចឹងបាទខ្ញុំមើលឃើញថារបបហ៊ុនសែននឹងគឺអត់យូរតែបងប្អូនខ្មែរគឺដួលរលំមកហេតុអីបានដួលរលំយើងមើលតែប៉ុណ្្នឹងទេយើងមើលតែប្រទេសខ្មែរយើងវាជួបវិបត្តិសេដ្ឋកិច្ចហើយបាទអាសេដ្ឋកិច្ចហ្នឹងឯងគឺអំណាចបាទគឺអំណាចការពារមេដឹកនាំប្រជាការបានតែសេដ្ឋកិច្ចវាអត់មានថ្ងៃនឹងប្រទេសខ្មែរបាទបើសេដ្ឋកិច្ចអត់មានហ្នឹងហ៊ុនសែនទ្រលុយឯណាបាទតែមុខទៅហ៊ុនសែនទ្រលុយឯណាតែបើកប្រាក់ខែគ្រូប្រាក់ខែទាហានគ្រប់បាទតែមុខទៅហ៊ុនសែនកាត់ប្រាក់ខែទាហានប្រាក់ខែគ្រូហ្នឹងអាពេលហ្នឹងគេលែងស្គាល់ហ៊ុនសែនហើយបាទគេស្គាល់ហ៊ុនសែនថ្ងៃហ្នឹងគេហៅហ៊ុនសែននឹងសម្ដេចហ្នឹងគេទៅនៅមានលុយបើកប្រាក់ខែគេគ្រប់ទេគេជាទៅហៅហ៊ុនសែនឲ្យសម្ដេចទៅចាំមើលអាដោះកាត់ប្រាក់ខែគេនោះបាទចាំមើលដល់កាត់ប្រាក់ខែគេព្រៀតនោះអាពេលហ្នឹងគេលែងស្គាល់ហ៊ុនសែនឲ្យសម្ដេចទេអាពេលហ្នឹងគេហៅហ៊ុនសែនឲ្យជាមេចៅវិញចាំមើលទៅបាទចាំមើលដល់ទៅដល់មន្ត្រីរាជការនឹងកាត់ប្រាក់ខែមន្ត្រីរាជការនឹងគេហៅហ៊ុនសែននឹងមេចៅបាទតែហៅហ៊ុនសែននឹងមេចៅត្រៀមទៅអញ្ចឹងមេដឹកនាំប្រជាបើពេលយើងនិយាយពីរឿងមេដឹកនាំប្រជាយើងមើលទូទាំងពិភពលោកមេដឹកនាំប្រជាហ្នឹងគឺចង់ក្រោយហ្នឹងគឺពួកអង្គរៈហ្នឹងតែចាប់បាទយើងមើលមេដឹកនាំប្រជានៅប្រទេសលីប៊ីបើមើលខ្មែរយើងអាការដាហ្វីបាទអាការដាហ្វីមេដឹកនាំប្រជានៅប្រទេសលីប៊ីយើងឃើញអាការដាហ្វីមិនមេដឹកនាំប្រជានៅលើពិភពលោកបាទចុងក្រោយទៅមានស្អីវាបែកបាក់ផ្ទៃក្នុងវាចុងក្រោយទៅមានស្អីពួកអង្គរៈហ្នឹងឯងចាប់បាទចុះហ៊ុនសែនយ៉ាងណាមិញហ៊ុនសែនក៏អញ្ចឹងដែរហ៊ុនសែនឯងទៅហ៊ុនសែនឯងបាទចេះតែនៅមានលុយបើកប្រាក់ខែឲ្យពួកអង្គរៈពួកមន្ត្រីរាជការហ្នឹងទេគេចេះតែហៅហ៊ុនសែនឯងជាសម្ដេចទៅចាំមើលតើអត់មានលុយបើកប្រាក់ខែគេគេហៅហ៊ុនសែនហ្នឹងមេចៅហើយមេក្បត់ជាតិហើយមេចៅលក់ជាតិមេក្បត់ជាតិដល់ពេលហ្នឹងទៅបាទបើមិនរត់ឲ្យតាន់ទេអង្គរៈនឹងអ្នកចាប់គាត់បាទវាបែកផ្ទៃក្នុងទៅហើយតែវាបែកផ្ទៃវាបែកបាក់ផ្ទៃក្នុងហ្នឹងអញ្ចឹងអញ្ចឹងមកខ្មែរយើងស៊ូទៅអស់គ្នាអញ្ចឹងរបបនេះវាអត់ឋិតថេរទេបាទហ្នឹងហើយជនបដិការគឺស្លាប់ហ្នឹងឯងអង្គរៈធ្វើស៊ីបាទត្រឹមត្រូវបងត្រឹមត្រូវអាធ្វើស៊ីហ្នឹងឯងដែលណែយើងលើកអាចំណុចហ្នឹងគឺយើងអរគុណអន្តរជាតិបាទអន្តរជាតិគេចង់ផ្ដួលមេដឹកនាំផ្ដាច់ការរបស់ខ្មែរយើងនយោបាយអន្តរជាតិគឺស៊ីជម្រៅហ่ะបាទនយោបាយអន្តរជាតិគឺល្អបាទគឺគេវាយគេគៀបខាងសេដ្ឋកិច្ចហ្មងបាទគេកោតទោសគេទី1គេអត់ទទួលស្គាល់ណែឯងទី2គេគៀបខាងសេដ្ឋកិច្ចបាទដល់គៀបខាងសេដ្ឋកិច្ចវាអត់ស៊ីអត់ឃ្លៀមវាកើតជាបែកបាក់ទៅក្នុងពួកអាមេរិកនាំផ្ដាច់ការហ្នឹងវានៅឈរអំណាចនឹងឈរដោយសារវាមានលុយដោយសារវាអំពើពុកអលួយរៀងខ្លួនហ្នឹងទៅបាទវាចេះតែគ្រប់គ្រងអំណាចវាហ្នឹងទៅវាបានដោយសារអំពើពុកអលួយហ្នឹងទៅបាទកេងប្រវាញ់បានស៊ីលុយជាតិហត់ឈាមប្រជាពលរដ្ឋនឹងស្រួលហ្នឹងទៅបាទវាពួកអាមេរិកនាំផ្ដាច់ការដែលវាក្រាញអំណាចហ្នឹងវាក្រាញដោយសារវាកេងប្រវាញ់អំពើពុកអលួយគ្នាវាចែកគ្នាស៊ីហ្នឹងទៅណាបាទអាដល់ប្រទេសជាតិស្លាប់សេដ្ឋកិច្ចត្រូវតនកម្មគេឲ្យអាពេលហ្នឹងសេដ្ឋកិច្ចស្លាប់ហើយពើពុកអលួយទៀតបាទពេលហ្នឹងពៀលស៊ីពៀលបែកបាក់ទៅក្នុងបាទតែពៀលស៊ីពៀលហើយវាអត់មានថាត់ថេរទេអាមេរិកនាំប្រជាហ្នឹងវាគឺវាដួលរលំបាទអញ្ចឹងដូចបងប្អូនខ្មែរយើងក៏មិនអញ្ចឹងមេរិកនាំប្រជាគឺទីបញ្ចប់គឺអង្គរៈហ្នឹងឯងចាប់បាទអង្គរៈហ្នឹងឯងគឺចាប់ហ្មងឯតំណាក់ការជំនួយអញ្ចឹងខ្ញុំសែនហើយគ្រាន់តែអាចារ្យនីមកនេះគ្រាន់តែមករំលឹកដាស់ឲ្យភ្ញាក់ទេកុំនៅឈួតនឹងអំណាចបនស័កភ្ញាក់ខ្លួនដំណាក់កាលដើរដល់ផ្លូវតល់ច្រកអីបាទមកដោះស្រាយដកខ្លួនចេញពីគម្រោងអភិវឌ្ឍន៍
CLV នឹងឲ្យតាន់ពេលវេលាមកដោះស្រាយរឿងវិបត្តិសង្គមបាទរឿងវិបត្តិសេដ្ឋកិច្ចហ្នឹងមកដោះស្រាយនឹងបាទដែលប្រជាពលរដ្ឋខ្មែរយើងរងគ្រោះដីធ្លីមកដោះលែងអ្នកទោសនឹងមកស្ដារលទ្ធិប្រជាធិបតេយ្យនឹងឲ្យតាន់ពេលវេលាមកបាទបើបើថាមិននៅតែឯងនឹងខ្លាំងនៅតែអញនឹងនៅតែចាត់ទុកអញនឹងអធិយាអតិទេពគ្នាណាស្មើគ្នាណាខ្លាំងដល់អញនឹងអនាគតទៅគេដេញទម្លាក់គេទាញទម្លាក់ណាបាទអញ្ចឹងឯងខ្ញុំបាទចុះនេះមានប្រព័ន្ធហ្នឹងទេអញ្ចឹងប្រធានបទថ្ងៃនេះហ៊ុនសែនវាសនាទៅមុខទៅគឺដូចប្រទេសបង់ក្លាដេសដោយប្រទេសបង់ក្លាដេសឥឡូវមុនបញ្ចប់ហ្នឹងខ្ញុំនិយាយពីរឿងព័ត៌មានអន្តរជាតិបន្តិចចឹងមេដឹកនាំប្រដាច់ការឥឡូវហ្នឹងវាមាន2កំពុងតែចិត្តដួលរលំបាទមេដឹកនាំប្រដាច់ការនៅខាងទ្វីបអាមេរិកខាងត្បូងមេដឹកនាំប្រដាច់ការប្រទេសវេណេសូឡាដឹកនាំដោយអាម៉ាធីរ៉ូហ្នឹងក៏ប្រជាពលរដ្ឋកំពុងដើរតាមចើងខ្នងប្រជាពលរដ្ឋកំពុងធ្វើកោតកម្មបាតកម្មទូទាំងប្រទេសអញ្ចឹងមេដឹកនាំប្រដាច់ការនៅប្រទេសវេណេសូឡាហ្នឹងក៏វាចិត្តដួលរលំដែរបាទហ្នឹងខ្ញុំចង់ជម្រាបព័ត៌មានឲ្យមកពលខ្មែរយើងបានដឹងឥឡូវមកប្រទេសបាទមេដឹកនាំប្រដាច់ការនៅប្រទេសភូមានេះបាទស្អីបងធរហ៊ុនសែនហ្នឹងនៅប្រទេសភូមាហ្នឹងក៏វាចិត្តដួលរលំដែរបើពលខ្មែរយើងអញ្ចឹងសតវត្សទី21នេះសរុបសេចក្តីមកមានថាមានន័យថាម៉េចបងពលខ្មែរយើងពួតដៃគ្នាសាមគ្គីបាទធ្វើដំណើរទៅមុខបាទសតវត្សទី21នេះគឺមានដំណំរាយការហ្នឹងគឺដួលរលំហើយបាទគឺដួលរលំហើយពិភពលោកគេអត់ឲ្យវាមកជិះជាន់ទៀតសកលប្រជាពលរដ្ឋទៀតទេបាទប្រទេសបាទវេណេបាទវេណេសេឡាបាទចិត្តដួលរលំបាទហ្នឹងហើយវាពីរប្រទេសនិយាយចំទៅវាពីរប្រទេសវាចិត្តដួលរលំបាទបើបូកសរុបទៅវា3ប្រទេស3ប្រទេសក្រុមពួកអសម្ដេចក្រុមពួកអសម្ដេចអីបាទ3ប្រទេសនឹងប្រទេសខ្មែរយើងអញ្ចឹងបាទនៅក្រោយថ្ងៃនេះគាត់នឹងមកផ្ដាំពួកអសម្ដេចកុំឈួតនឹងងារនឹងសម្ដេចមកដោះស្រាយរឿងបញ្ហាជាតិដោះស្រាយរឿងបញ្ហាប្រទេសជាតិមកដោះស្រាយជូនជាតិជូនប្រជាពលរដ្ឋឲ្យតាន់ពេលវេលាបាទបើបើថាមិនឲ្យតាន់ពេលវេលាទេពួកអសម្ដេចហ្នឹងអនាគតទៅហ្នឹងបាទជើងសរព្រៀតអនាគតទៅប្រយ័ត្នឡើងជំនោះតាន់ប្រយ័ត្នបាទអញ្ចឹងជម្រាបលាដល់អ្នកគ្នាបងជម្រាបលាដល់អ្នកគ្នាអរគុណ